ចាជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំមានមុខម្ហូបមួយមុខដែលចង់បង្ហាញបងប្អូនគឺឆាគ្រឿងសាច់គោឬឆាក្តៅចឹងបងប្អូនអញ្ចឹងខ្ញុំបងប្អូនចូលរួមទស្សនាទាំងអស់គ្នាចានេះឆាគ្រឿងមានដូចជាខ្ទឹមសតែខ្ញុំហាន់ចំណិតហើយនឹងរំដេងគ្រឿងយើងបុកហើយខ្ទឹមបារាំងម្រះព្រៅម្ទេសផ្លោកខ្មែរយើងនិងម្ទេសផ្លោកក្រហមចានិងសាច់គោចាចា
ចិត្តរបស់បងប្អូនគឺម្ទេសនេះគឺហើយម្ទេសនេះបងប្អូនមានទឹកស្នោគ្នានេះគឺហើយម្ទេសគុំវាអត់ហើយអ